ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាតាំងថ្ងៃនេះផងដែរឆានែលព័ត៌មានប្រចាំថ្ងៃរបស់លោកខ្ញុំសូមអនុញ្ញាតចូលខ្លួនមកបំរើអារម្មណ៍ប្រិមិត្តពុកម៉ែបងប្អូនជាថ្មីម្ដងទៀតហើយចាគឺតកតងទៅនឹងព័ត៌មានតារាកូរ៉េវិញម្ដងចាដែលអត្ថបទនេះដែរគឺមានចំណងជើងថានីស៊ីយូជាក្រុមចម្រៀងស្រីជប៉ុនដំបូងកានចំនួនអ្នកចុចមើលចម្រៀងជាង100លានដងនៅលើអូរីកុន ចាយោងតាមគេហទំព័រសារព័ត៌មានជប៉ុនមួយចំនួនបានឲ្យដឹងកាលពីថ្ងៃទី11ខែវិច្ឆិកាថាថ្មីថ្មីនេះនីស៊ីយូបានខ្លាយទៅជាក្រុមចម្រៀងស្រីជប៉ុនចាដំបងដែរកានចំនួនអ្នកចុចមើលបត់ របស់ក្រុមនីស៊ីយូចាបានជាប់ចំណាត់ថ្នាក់លេខ5នៅលើតារាងមើលចម្រៀងលើអ៊ីនធឺណិតប្រចាំសប្តាហ៍របស់អូរីកុនចាដោយមានចំនួនអ្នកចុចមើល មួយរយមួយលានប្រាំសែនពីរមឺនដងចាដោយធ្វើឲ្យក្រុមនីស៊ីយូក្លាយជាក្រុមចម្រៀងស្រីដំបូងសម្រាប់បានជោគជ័យដ៏អស្ចារ្យនេះក្រៅពីបទនេះចាមេកយូហេពីចាសំទោសក្រៅពីនេះបទមេកយូហេពីចារបស់ក្រុមនីស៊ីយូបានសម្រាប់ជោគជ័យ នេះលឿនជាងក្រុមផ្សេងទៀតដោយប្រើរយៈពេលតែចាប់19សប្តាហ៍ប៉ុណ្ណោះចាលើពីនេះកិច្ចសហប្រតិបត្តិការចាគ្រីស្មាស់របស់នីស៊ីយូជាមួយនឹងស៊ីប៊ូយ៉ាជប៉ុនចាប់ការពីពេលថ្មីថ្មីនេះទទួលបានការចាប់អារម្មណ៍ខ្លាំងដោយផ្ទាំងពាណិជ្ជកម្មធំៗរបស់ក្រុមនេះបានលេចឡើងនៅក្នុងទីក្រុងផ្សេងៗទន្ទឹមនឹងនេះបាត់ step and a step ថ្មីផ្លូវការដំបងរបស់ នៅបាយទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នឹងខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា